ហើយល្អនេះមិនដែរយកមកដល់ទីតាំងអតិជនអញ្ចឹង មានអីបងស្លាស់មុខស្លាស់មាត់ តែឆ្លោះអត់ដងយើងបង្ហាញជូនភ្ញៀវតែនៅឃ្លាំងយើងផ្ទាល់តាមម៉ាស៊ីនយើងអញ្ចឹងឥឡូវមកដល់ទីតាំងផ្ទាល់ម្ដង ហ្នឹងហើយ បាទ ទីតាំងអតិជនយើងគឺធំមែនតើ បាទបង នេះខាងឆ្វេងដៃហ៎មានចិញ្ចឹមត្រីហើយមានចការដូងចការស្វាយខាងក្រោយនោះមានចិញ្ចឹមគោចិញ្ចឹមមាន់ចិញ្ចឹមទាទៀត បាទបង ចុះតាក់ទងមួយទីតាំងនេះយកដឹងអត់ថាគាត់ទិញម៉ាស៊ីនអីរបស់យើង អអតិថិជននេះគាត់បានជាវຂະຫນាត់ម៉ាស៊ីនសូនចំណីសត្វ S200 របស់យើង S200 បាទហើយនឹងម៉ាស៊ីនបឺតខ្មុកកន្ទក់ បឺតខ្មុក បាទសម្រាប់សូនចំណីហ្នឹងគាត់សូនជាមួយនឹងទាឲ្យចំណីទាចំណីមាន់នេះអញ្ចឹងទៅចម្រុះណាបងហើយពាក់ព័ន្ធមួយម៉ាស៊ីនខ្មុកគាត់ដូចជាប្រើប្រាស់ជាមួយការចិញ្ចឹមគោរបស់គាត់ ត្រូវហើយ ត្រូវធ្វើកន្ទក់ ហើយមួយវិញទៀតបងដឹងថាតិចទៀតគាត់នឹងអាចទិញជាមួយនឹងម៉ាស៊ីនសូនចំណីត្រីយើងទៅប្រើដែរ បាទ ដោយសារមើលស្ទះញ៉ាំត្រីគាត់ ច្រើន ធំមែនតើមើលមាត់ត្រីហ៎អូច្រើនមែនតើសិតតែត្រី ត្រី ពិសេ នេះ សខ្លាំងហ៎ លេគាត់ថាចម្រុះដែរគាត់ចិញ្ចឹមហើយស្រះគាត់ដូចជា3 4បងណា ហ្នឹងហើយ ច្រើន តែដូចរឿងឈ្ងុយហ៎ ឈ្ងុយ ឈ្ងុយអូគាត់សូនចំណីនៅមុខដែរ បាទបងតោះតើមើលលឺដឹងដឹងហើយប្រហែលជាសូនចំណីយ៉ាង ហ្នឹងហើយអូទៅមកផ្លែតសូនហើយបាត់យ៉ង បាទបង យើងឡៃដើរមើលស្រះទឹកមើលមន់ទាកងានគាត់ហ៎ សប្បាយ រវល់ពេកសប្បាយហើយដល់ពេលឈ្ងុយឈ្ងុយមកមើល បាទ ចិត្តហើយបាត់បានជួយបន្តិច បាទបង ហឹមឈ្ងុយល្អនេះ អូយឈ្ងុយតាំងពេលកិន ហ្នឹងហើយ ចូលមកឈ្ងុយហ្មង អូសមាសធាតុគាត់លាយខ្លះមិញ មិញខ្ញុំឃើញដូចជាមានចុងក ចុងក ហើយចំណីសម្លាញ់ចំណីកូនមន់មានកន្ទក់មានពោតបំបែកមានអីចឹងទៅហើយលាយមិញតំណងបងចំណីគាត់មើលទៅសាច់ណែនល្អ បាទ បាទ ជាពិសេស ចំណីបាយ ឃើញថាអតិថិជននៅកន្លែងនេះគឺគាត់ប្រើប្រាស់ជាមួយនឹងម៉ាស៊ីនសូនចំណីសត្វខ្នាតធំតែម្ដង បាទ នេះឈ្មោះអីគេ S200 បងខណៈនេះ 1ម៉ោងសូនបានប៉ុន្មាន នេះ1ម៉ោងវាចន្លោះពីនេះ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 200 អូ ទៅ250គីឡូ គេដាក់នៅនឹងច្បាស់ច្បាស់ហ្មងណា បាទដាក់ច្បាស់ច្បាស់លើហ្នឹងហ្មងស្ពេចវាប្រើម៉ាស៊ីនម៉ាស៊ុត6 10សេសកន្លែងគាត់ 6 10សេស ដូចជាថាខ្សោយប្រព័ន្ធភ្លើងអញ្ចឹងគាត់ប្រើជាម៉ាស៊ីន បាទ បាទងាយស្រួល អញ្ចឹងតាក់ទងជាមួយនឹងម៉ាស៊ីននេះយើងចង់បានលក្ខណៈម៉ូទ័រក៏យើងមានដែរ បាទបងបាទ អូអញ្ចឹងម៉ូទ័រក៏មានម៉ាស៊ីនម៉ាស៊ុតក៏យើងមាន បាទ ចុះម៉ាស៊ុតនេះយើងប្រើទៅស៊ីប្រេងច្រើននេះ នេះអានេះវាថាបរិមាណលើការប្រើប្រាស់របស់យើងដែរយើងប្រើតឹងវាអាចស៊ីច្រើនតែជាក់ស្ដែងមិញគាត់ថាកិនប្រប៉ុណ្ណេះអត់អស់ថាចូលកន្លះលីត្រមិញបាទម៉ាស៊ីន លឿនមែនតើ លឿន សំខាន់យើងចំណេញពេលវេលាចំណេញ បាទបង ឆ្អិនល្អមន់ស៊ីទៅអត់ឈឺរីករូសនោះទេ បាទបាទ អូពិសេសមែនតើ បាទហើយចំណីគាត់ចេញមកស្ងួតអានេះអាចថាទុករក្សាគាត់ថាមិញទុកដល់មួយខែគាត់អីដែរចំណីនេះ បាទ បាទ ឲ្យតែយើងចំហបាយកុំឲ្យបិទមាត់វាជិត បាទបងត្រឹម ចុះ ត្រូវ អឺយ៉ងបងឃើញគាត់លាយមុនហ្នឹងដូចជាអត់មានបានដាក់បន្លែចូលហ្នឹង អត់ទេប្រើបន្លែទេគឺស្ងួតសុទ្ធតែម្ដងអញ្ចឹងมันចេញមកស្ងួតល្អតែម៉ាស៊ីនយើងក៏ធ្វើការបានល្អដែរចេញមកគឺចំណីដូចចិត្តហ្មងបាទគាត់ថាបើថាជាប្រើជាបន្លែគាត់រដងគាត់មានតកួនមានប្រេងឆាវាថែមតែលើកនេះក៏អត់ដាក់ទេគឺស្ងួតសុទ្ធ គាត់លាយទៅសមាធិលាយចូលគ្នាដាក់អំបិលតែម្ដង បាទ ដាក់អំបិលដល់ពេលមន់ស៊ីទៅវាអត់ចឹករោមនេះទេ បាទ វាដោះរោមស្អាតតែបើតាមទូទៅខ្ញុំឃើញម៉ាស៊ីនសូនចំណីសត្វរបៀបថាខ្នាតទូចៗយើងអាសា បាទ ដាក់បន្លែដល់ពេលម៉ាស៊ីននេះយកដាក់បន្លែទីខ្វះសំណើមទៅ នេះដូចជាអត់ទេបងអត់ទេព្រោះអីបើសិនជាប្រភេទនេះឲ្យទៅដល់ចូលទៅបើគឺវាកិនហើយវាដូចឲ្យប្រភេទរលោថាវិលប៉ែនវិលអីណាអាហ្នឹងយើងត្រូវប្រើសមាជិកបន្លែដាច់ខាតដែរត្រូវប្រើវាបាទនេះអត់ទេអានេះចង់ប្រើបន្លែក៏បានចង់អត់ក៏បានងាយស្រួល ពិសេសមែនតើ បាទបង ចឹងមានថាម៉ាស៊ីនមួយនេះខុសពីម៉ាស៊ីនតូចៗដែលអត់មានកម្រិតគោ បាទបាទ ម៉ាស៊ីនមួយនេះលក្ខណៈពិសេសដាក់ វាយ បន្លែក៏បានអត់ក៏បាន បាទ ហើយមួយវិញទៀតយើងចង់ដាក់ផ្លែពោតទាំងមូលក៏បាន បាទ ដាក់សមាសធាតុទាំងមូលទាំងមូលចូលឲ្យវាវាយខ្លួនឯងតែ បាទបាទ យើងចំណេញពេលវេលាមិនបាច់វាយទេ បាទបង អូ យើងវាយទាំងដុំរុយយើងបង្ហាញអញ្ចឹងណា បាទ អញ្ចឹងគឺអានេះគឺផ្ទាល់ផ្ទាល់ហើយយើងបានសូវនៅទីតាំងអតិថិជនផ្ទាល់បងគាត់មានទាំងត្រីដែលយើងបានដើរមើលមិញបាទមានទាំងត្រីមាន មាន់ ទាំងមាន់ ទា គោ កងាន បាទមានទាំងអស់ មានទាំងអស់ ហើយ ប៉ុន្តែគាត់ចិញ្ចឹមនេះគឺទុកហូបខ្លួនឯងទេ ហូបខ្លួនឯង ក៏ដូចជាទុកចែកចាយដល់បងប្អូនគាត់ បាទ តែប៉ុណ្ណោះអត់លក់ បាទ អត់លក់លើទីផ្សារទេ បាទបងបាទ ចុះម៉ាស៊ីននេះមានធានាមានអីទៅមិនដែរ សម្រាប់រម៉ាស៊ីនពីមិនតិចទៅគឺយើងមានការធានាជូនរយៈពេល1ឆ្នាំពេញលើសេវាកម្មជួសជុលនិងគ្រឿងផ្លាស់រយៈពេល3ខែគ្រប់ម៉ាស៊ីនទាំងអស់ ពិសេសមែនតើអញ្ចឹងបងប្អូនត្រូវការជាមួយនឹងម៉ាស៊ីនមែនតិច Power Tool មិនថាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនអីគ្រប់ទាំងអស់ បាទ តាក់ទងគ្រឿងកសិកម្មអាចតាក់ទងក្រុមហ៊ុនយើងបាន បាទ